មានអ្នកកលៈបិតាសួរព្រះអង្គថាបើពិតព្រះអង្គដូចចម្រើនចុះបើប្តីប្រពន្ធនឹងចង់ជួបគ្នាគ្រប់គ្រប់ជាតិតទៅទៀតនឹងបានទេព្រះអង្គវាមានអញ្ចឹងដែរណាទៅសួរព្រះអង្គបានព្រះអង្គថាបានក៏ប៉ុន្តែលុះតែអ្នកទាំងពីរនឹងមានធัวស្មើធัวអីធัวស្មើសទ្ធានឹងក៏មានសមិយសទ្ធាណាសទ្ធាស្មើគ្នាសមិយសីលាមានសិលដូចគ្នាសមិយចាគាចេះចែកទានដូចគ្នាសមិយបញ្ញាមានបញ្ញាយល់ត្រូវដូចគ្នាអានឹងមិនត្រឹមតែជួបទេប៉ុន្តែជួបហើយជាកម្លាំងដល់គ្នាទៀតណាណាមួយភ្លេចដាស់ទឿនមួយមួយភ្លេចដាស់ទឿនមួយមិនសូវចេះខឹងគ្នាទេប្តីប្រពន្ធៀបនឹងដូចរួមងាយបានទេណោះក្រទេអាត្មាខ្លាចទៅរោវាមិនបានអញ្ចឹងមិនហ៊ានណាណាប៉ុន្តែកុំដោយចិត្តស្រឡាញ់ដោយការមរាគៈនឹងប្រាថ្នាអត់មើលធัวវាបានដែរប៉ុន្តែបានជាគូកម្មដែរគូកម្មជាងកាលស្រីនឹងធ្វើបុណ្យនៅប៉ុន្តែដោយប្តីនឹងរៀងចិត្តល្អផងជាប់ជាពាក់ទៅប្រាថ្នាទៅប្តីអត់ធ្វើបុណ្យទេដល់តែកើតជាតិក្រោយមកកំឡោះសង្ហាណាតឹងក៏អត់យល់ទៅតាគីងគក់នឹងមកតឹងយល់បដ ாய் មុខក៏យវែបវែបយល់គាត់ឃើញស្រឡាញ់ហ្មងនឹងហើយដោយសារការប្រាប្រាថ្នាហើយមានប្រាថ្នាអញ្ចឹងឯងមានប្រាថ្នាឯងដកពាក្យឲ្យហ្នឹងប្រាថ្នាចង់បានប្តីអីប្រាថ្នាថាប្តីណាល្អបានមកយល់ណាអញ្ចឹងរឿងធូរខ្លួនបន្តិចនឹងប៉ុន្តែរឿងប្តីរឿងប្រពន្ធហ្នឹងសើរឿងធ្ងន់ទេបានគ្រាន់ថាចង់បញ្ជាក់ពីរឿងធัวចិត្តព្រះអង្គមិនឆ្លើយបង្វែងថាឲ្យគេនឹងឈប់ជួបជុំទេសំបីគេសួរក៏ព្រះអង្គឆ្លើយទៅតាមការពិតតាមតម្រូវការដែលគេចង់ជួបណាជួបឲ្យបានសេចក្តីសុខហ្នឹងគឺថាមានធัวស្មើគ្នាអញ្ចឹងមានសទ្ធាមានសិលមានចាគៈមានបញ្ញាដូចគ្នាហ្នឹងគេទៅជួបរហូតទៅឲ្យដំណើរក្នុងសង្សារវដ្តហ្នឹងបើជាប្តីប្រពន្ធបែបហ្នឹងវាអាចជាកម្លាំងដល់គ្នានឹងគ្នាទៀតផងដាស់ទឿនគ្នាទៅវិញទៅមកនឹងបើពីសួរអញ្ចឹងឯងព្រះអង្គមិនបដិសេធទេកុំប្រាថ្នាចង់ជួបអីព្រោះជួបទៅវាជាពាក់អញ្ចឹងចុះអាហ្នឹងវាខុសកំណងរបស់គេណាវាខុសអញ្ចឹងមិនព្រះអង្គឆ្លើយស្របទៅតាមអញ្ចឹងប៉ុន្តែតាមពិតព្រះធម៌មិនមែនទិសដៅឲ្យទៅរកប្តីប្រពន្ធទេមែនទេណាទិសដៅពិតប្រាកដឲ្យទៅរកប្តីប្រពន្ធទេនឹងមិនមែនទេប៉ុន្តែបើវាជិះមិនរួចក្នុងសង្សារវដ្តហ្នឹងក៏គួរណាស់ជួបអ្នកសមាធិថេទៅវាក្រាន់ណាហោឃ្លាតបន្តិចមកឃ្លាតពីប្តីប្រពន្ធមកដល់កូនកូនឈ្មោះធនៅចិត្តម្ដាយវាទល់តែកូនហ្នឹងមានអធ្យាស្រ័យត្រូវគ្នាជាមួយនឹងម្ដាយណាមានសទ្ធាមានសិលមានចាគៈអីចឹងទៅចិត្តម៉ែឪទៅណាមកណានាំកូនទៅវត្តកូនទៅដែរមិនបើថាបានកូនទៅថាមកពីកូនហ្នឹងវាមានធัวចិត្តជាមួយម៉ែស្អីដែលចិត្តគ្នាថាមកពីមានសទ្ធាណាដល់តែមានសទ្ធាដែរម៉ែហៅមកថ្វាយបង្គំលោកមកមានចាគៈដូចគ្នាម៉ែប្រើឲ្យទៅដាក់បាត់លោកទៅអីណាហ្នឹងមកពីអីថាមកពីមានធัวចិត្តគ្នាសទ្ធាដូចគ្នាជុំមានម៉ែឲ្យខ្លះប្រើកូនមិនបានទេប្រើកូនឲ្យទៅស្ដាប់ធัวកូនអត់ស្ដាប់មានទេរស់នៅផ្ទះជាមួយគ្នាក៏ប៉ុន្តែកូននឹងម្ដាយនឹងមានន័យថារស់នៅឆ្ងាយពីគ្នាមកពីឆ្ងាយដោយធัวហើយអត់លឺត្រឹមតែជីកប៉ុន្តែចិត្តវាអត់លឺវាអត់កម្រើកនឹងហើយឃ្លាតពីកូនតិចតិចទៅដល់ចៅចៅនឹងឆ្ងាយតិចហើយបើចៅនឹងមានធัวចិត្តជាមួយជីដូនមានន័យថាធ្វើអ្វីអ្វីនឹងស្របគ្នាតែនៅស្រុកឆ្ងាយពីគ្នាក៏ដោយបើជីដូនផ្ដាំថាកូនចៅត្រូវចេះគោរពចាស់ទុំត្រូវចេះគោរពសង្ឃត្រូវចេះធ្វើបុណ្យធ្វើកុសល
មិនត្រូវឆ្លើយមិនត្រូវក្អេងក្អាងមិនត្រូវច្រឡើមដាក់ចាស់ចាស់ចៅនឹងស្ដាប់ណាស្ដាប់ទៅធ្វើតាមអានឹងសំបីជិះម៉ូតូទៅក្រៅក៏ដោយក៏ឈ្មោះថានៅចិត្តយាយនៅចិត្តជាដូននៅចិត្តម៉ែពីព្រោះពេលដែលធ្វើដំណើរទៅនឹងឃើញពាក្យនឹងងៀងងៀងម៉ែផ្ដាំមកជាដូនផ្ដាំមកថាកុំឲ្យច្រឡើមខ្លាចគេវាយគេអីចឹងទៅឃើញនៅចិត្តទេចិត្តនឹងនៅចិត្តទេជើបើម៉ែផ្ដាំថោឲ្យជិះលមមលមកុំលឿនពេកកុំបោះកុំអីទៅដល់វ៉ៅឃើញស្រីស្រីហ្នឹងបោះជើងមួយជិះទៅជើងមួយដល់បាត់អត់តន់ចូលឡានប្រោកខណៈហ្នឹងវានៅចិត្តម៉ែវាទេខណៈហ្នឹងចិត្តឯឆ្ងាយនឹងឯងខំនិយាយយូរណាស់មកឆ្លើយចិត្តទៀតណាវានៅឆ្ងាយដោយសារពាក្យសម្ដីម៉ែឪអត់បាននៅក្នុងដួងចិត្តដួងវិញ្ញាណវាទេមែនទេហ្នឹងហើយប្រសិនបើពាក្យសម្ដីម៉ែឪហ្នឹងវានៅកាត់នឹងខ្លួនມັນធ្វើអញ្ចឹងឯងណាដូចគ្នានឹងម៉ែនៅពីមុខដូចគ្នានឹងឪនៅពីមុខអញ្ចឹងអញ្ចឹងពាក្យសម្ដីហ្នឹងជំនួសគាត់ធ្វើបើតើគាត់ហ្នឹងមិននៅចិត្តឬក៏ស្លាប់ហើយក៏ដោយដោយយើងគោរពព្រះសម្មាសម្ពុទ្ធអញ្ចឹងបាច់ព្រះអង្គនៅឯងកាលណាព្រះអង្គនៅចិត្តយើងឬក៏យើងនៅចិត្តព្រះអង្គយើងមិនហ៊ានធ្វើខុសពីសិក្ខាបទរបស់យើងទេចិត្តដែលយើងហ៊ានធ្វើមកពីមិនបានគិតថាព្រះអង្គនៅចិត្តយើងអញ្ចឹងពេលខណៈយើងធ្វើខុសនៅចិត្តព្រះអង្គឬក៏នៅឆ្ងាយពីព្រះអង្គឆ្ងាយតែកំពុងឲ្យពុទ្ធរូបក៏ដោយកំពុងទូលពុទ្ធរូបក៏ដោយណាមានចិត្តអកុសលកើតឡើងមានន័យថានៅឆ្ងាយពីព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាបាសកបាសិកានេះមានឈ្មោះថាបាសកបាសិកាជាអ្នកអង្គុយចិត្តព្រះរតនត្រៃឃើញទេអញ្ចឹងហេតុអីបានឈ្មោះសាវករបស់ព្រះអង្គឲ្យមានឈ្មោះថាជាឧបាសកឧបាសិកាអ្នកអង្គុយចិត្តអង្គុយចិត្តហ្នឹងមិនចិត្តតែរាងកាយទេឲ្យចិត្តដោយចិត្តចិត្តហ្នឹងឲ្យនៅចិត្តនៅឆ្ងាយក៏ដោយក៏ប៉ុន្តែចិត្តហ្នឹងនៅចិត្តឧបាសកមិនឧបាសកតែពេលអង្គុយក្បែរព្រះពុទ្ធរូបណាស្វែងបាត់ថាឧបាសកឧបាសិកាប្រែថាជាអ្នកអង្គុយចិត្តព្រះរតនត្រៃមែនក៏ប៉ុន្តែនោះទៅផ្សារទៅឆ្ងាយជិះឡានទៅឆ្ងាយជិះយន្តហោះទៅឆ្ងាយក៏នៅតែជាឧបាសកឧបាសិកាពីព្រោះចិត្តហ្នឹងនៅចិត្តធម៌នៅចិត្តព្រះសទ្ធម្មយល់ទេយ៉ាងយល់ពាក្យថានៅចិត្តទេហ្នឹងហើយបាសកបាសិកានៅចិត្តចឹងអញ្ចឹងនៅពេលកំពុងបំរើព្រះអង្គក៏ដោយបើយើងខឹងតោះគ្នានៅចិត្តឬក៏នៅឆ្ងាយឆ្ងាយនោះគេនៅខាងក្រៅវត្តប៉ុន្តែគេមកខាងកលេសឃើញវត្តគេបងអោនចិត្តជ្រះថ្លាអាហ្នឹងចិត្តតែឆ្ងាយអ្នកនៅនឹងខឹងគ្នាប្រកែកមុខព្រះអង្គហ្នឹងនៅឆ្ងាយនៅចិត្តឆ្ងាយហើយល្អឯងនៅឆ្ងាយទេយើងហ្នឹងហើយនៅឆ្ងាយញឹកដែរនឹងអង្គុយមុខព្រះអង្គពេលប៉ុន្តែចិត្តដឹកទៅពុកវាឯណោះមានបានមកនៅចិត្តព្រះអង្គឯណាណោះហ៎ហ្នឹងហើយចឹងធ្វើចិត្តធ្វើឆ្ងាយមួយនៅឋានមនុស្សមួយទៀតនៅឋានទេវតាបើមានធ្វើដូចគ្នាឈ្មោះថានៅចិត្តគ្នានៅរបងផ្ទះជាប់គ្នាមានធ្វើខុសគ្នាឈ្មោះថានៅឆ្ងាយអំពីគ្នាហ្នឹងហើយពីកាណាដាមកនេះឆ្ងាយចិត្តឆ្ងាយហ៎ឆ្ងាយជាងពោធិសត្វទៀតហ៎ហ្នឹងហើយប៉ុន្តែវាមានអាធោចិត្តគ្នាណាមួយបើវាស្រូបមកដល់នោះមែនទេហ្នឹងហើយមានឧបនិស្ស័យធោចិត្តគ្នាហ្នឹងបានស្រូបមកដល់តែបើអត់មានអាធោចិត្តគ្នាទេមកដល់ទេអត់ទេហ្នឹងហើយហ្នឹងហើយមកជាហួសឡានស៊ីប្រាំងវាមិនជាប់ហ្នឹងវឹងហួសទៅលិចវឹងហួសទៅកាត់ខ្វាក់អីឡានស្មាមើលឃើញវាគេព្រមចូលសោះហ្នឹងមកវាអីវាអត់មានអីស្រូបគ្នាវាអត់មានធោចិត្តតាមធោនិយាយថាឧបនិស្ស័យឧបនិស្ស័យនឹងអញ្ចឹងចិត្តឬឆ្ងាយគឺអាស្រ័យទៅលើធម៌ដែលដាត់ដាននៅសន្តានចិត្តយើងនេះចិត្តហ្នឹងវាមានចិត្តផ្នែកល្អចិត្តផ្នែកអាក្រក់រឿងអាក្រក់ហ្នឹងក៏វាចិត្តដែរអ្នកខ្លះនៅឯណាឯនោះក៏រត់ទៅរកអ្នកអាក្រក់នៅឯណាហ្នឹងក៏មានដែរហើយគេកុហកសោះហ្នឹងក៏រត់ទៅរកកន្លែងគេកុហកហ្នឹងដែរតាមមកពីអីក៏មានអាធិកុហកនៅក្នុងខ្លួនវាចិត្តមុនមកអញ្ចឹងណាក៏វាធ្លាប់កុហកគេនោះ
អញ្ចឹងគាត់មកសោយផលវិញសូម្បីតំណអាមេរិកក៏ដោយក៏ត្រូវតែគេកុហកយកលុយមកឲ្យគេដកបានវាមានអាធិបកុហកគាត់នៅហ្នឹងត្រូវមកសងគេវិញណាយល់ទេយល់ថាម៉េចហ្នឹងហ្នឹងយើងវាធ្លាប់កុហកគេណាវាទៅជួបតែអញ្ចឹងអញ្ចឹងខំហ្នឹងគ្នាខំស្វះស្វែងពីកន្លែងមួយទៅកន្លែងមួយហ្នឹងមិនមែនចង់បានរបស់អន់ទេមែនទេអ្នកដែលស្វះស្វែងពីកន្លែងមួយទៅកន្លែងមួយហ្នឹងវត្ថុបំណងគឺចង់បានរបស់ល្អចង់បានរបស់ដែលប្រសើរប៉ុន្តែទៅចាប់ទៅប៉ះដូចយើងធ្លាប់ពិសាលីទាំងសបកមិនដែលយើងប្រាថ្នាថាចង់ខំអាស្អុយទេមែនទេបន្តជួងកាចាប់ប៉ះទេប៉ះហ្នឹងហើយដូច្នេះអ្វីអ្វីហ្នឹងវាផ្សំធាតរបស់វាអញ្ចឹងវាត្រូវឲ្យមកប្រកបអញ្ចឹងយើងមិនអាចបន្ទោសខ្លាំងបានទេវិធីសាស្ត្រដែលសមស្របបំផុតហ្នឹងមានតែការបញ្ញាបញ្យលណាបញ្ញាបញ្យលសិនធ្វើនៅសេចក្តីរាប់អានពោះកាណាគ្រប់ព្រះអង្គដែលគង់ជាប្រចាំនៅក្នុងទីវត្តព្រះពុទ្ធមានជ័យហៅតំណាក់កន្សែងនេះនៅក្នុងកម្មវិធីបុណ្យទាំងហែកម្ពីព្រះហតកថានិងវចនានុក្រមណាខ្ញុំកណ្ដាលស្មារតីទទួលសំដែងវត្ថុនឹងថាម៉ោង2រសៀលចេញមកម៉ោង1ថាឲ្យតន់ដែរប៉ិនផ្លូវអត់ស្រួលយឺតយឺតមកពីស្កលស្ថានភាពផ្លូវមិនច្បាស់បាញ់មិញនឹងមកវៀងទៅតាមណាទេអត់ស្គាល់ផងមកតាមបលាយទឹកណាហ្នឹងហើយបលាយហ្នឹងអញ្ចឹងហ្នឹងសូមអភ័យទោសចំពោះញាតិញោមដែលរងចាំផងដែរហើយតំណាងយឺតយ៉ាងទោះផ្លូវមិនស្រួលទេណាអញ្ចឹងនៅក្នុងកម្មវិធីបុណ្យល្ងាចនេះពុទ្ធបរិស័ទហ្នឹងនៅស្រុកសំរោងទងនិងក្រុងច្បារមូនខេត្តកំពង់ស្ពឺណាហើយអ្នកកំពុងស្ពឺនៅមាននៅទេឬក៏ត្រឡប់ទៅវិញហើយនៅតែហ្នឹងហើយណាកំពុងស្ពឺរួមជាមួយពុទ្ធបរិស័ទទៀតឆ្ងាយមានសទ្ធាជ្រះថ្លាក្នុងគុណប្រាថ្នាត្រៃបានរួបរួមគ្នាជាគម្ពីរអត្ថកថាចំនួន3ចប់វចនានុក្រមចំនួន3ចប់ជាទាំងហែមកប្រគេនព្រះសង្ឃដែលសិក្សានៅក្នុងវត្តចំនួន3ដែលនៅក្នុងខេត្តពោធិ៍សាត់គឺវត្តពោនដែតភូមិត្រពាំងជុំនៅស្រុកអាកានខេត្តពោធិ៍សាត់វត្តតំណាក់កន្សែងឃុំផ្ទះរុងស្រុកក្រវ៉ាញជាងហ្នឹងក្រវ៉ាញក្រវ៉ាញនេះខេត្តពោធិ៍សាត់វត្តឧត្តមរាជាហើយរាជាឃុំផ្ទះរុងស្រុកក្រវ៉ាញខេត្តពោធិ៍សាត់ហ្នឹងនឹងហើយកម្មវិធីបុណ្យប្រពៃឡើងនៅថ្ងៃអង្គារ4កើតខែអាសត់ឆ្នាំកាលទូសាពុទ្ធសករាជ2554ត្រូវនឹងថ្ងៃទី12ខែតុលាឆ្នាំ2010ណានឹងម៉ោង2ខ្ញុំកណ្ដាលស្មារតីសំដែងពធអ្នកផ្ដាំបុណ្យមានលោកស្រីហឹមម៉ានិចនិងអ្នកម្ដាយទូចម៉ារិទ្ធវលិសវោសអមិតាវោសអរិស្មាវលីណាវោអាវោវាហ្នឹងហ្នឹងវលអាហ្នឹងហៅវោវោសអហ្នឹងស្មាឈ្មោះមនុស្សណាវោសអហ្នឹងបាសិកាសំអាតនិងបុតព្រមទាំងពុទ្ធបរិស័ទផ្សារកំពង់ស្ពឺបាសិកាសៀកលីនិងស្វាមីនិងបុតព្រមពុទ្ធបរិស័ទផ្សារកំពង់ស្ពឺបាសកប្រាក់អេងនិងតេរាជា
រួមទាំងពុទ្ធបរិស័ទវត្តអំពវ័នព្រៃស្វាយបាទសកសជូននិងភិរិយាព្រមទាំងពុទ្ធបរិស័ទផ្សារអង្គសេរីណាបាទសកគំឆែនិងភិរិយានិងពុទ្ធបរិស័ទវត្តត្រពាំងគងបាទសកចម្រើននិងពុទ្ធបរិស័ទចំបក់រលាំងសង្កែបាទសកលងយាវនិងបុត្រពុទ្ធបរិស័ទកំពង់សិលាបាទសកហែមពុំនិងភិរិយាពុទ្ធបរិស័ទសំរោងតូងបាទសិកាភោនិងស្វាមីញាតិមិត្តភូមិរោងគោបាទសិកាមីនមីនចឹងកាយទេមីនណាពុទ្ធបរិស័ទជើងវត្តភ្នំតូចណារួមគ្នាបានជាផ្លែផ្កាក្នុងការទាំងហែបត្រៃវិដកអូសំទោសអតិកថានិងវចនានុក្រមទៅហើយតាមម្ចាស់បុណ្យដែលទៅរតនានិមន្តនឹងថាចង់ឲ្យបានទេពីថ្ងៃដើម្បីសនុកទៅផ្ទះវិញឥឡូវហ្នឹងក៏កុនម៉ោងអានឹងក៏មិនហ៊ានទេយូរដែរខ្លាចពិបាកទៅផ្ទះណាហ្នឹងស៊ីពេលល្អកន្លះម៉ោងហើយនៅសល់កន្លះម៉ោងតែអញ្ចឹងអានឹងក្រាន់តែបកសំណួរខ្លះខ្លះបោះញាតិញោមទៅចាប់បាទអ្នកខ្ញុំឈ្មោះអិនសំអាតនៅភូមិស្រលត្រង់ត្រោះណាត្រោះសាលាឃុំស្វាយក្រវ៉ាន់ស្រុកច្បារមូនខេត្តកំពង់ស្ពឺសូមសំណូមពរមកដល់លោកគ្រូមេត្តាជួយបកស្រាយនិងបំភ្លឺឲ្យបានយល់អំពីវត្តនីមួយនីមួយដែលមានព្រះត្រៃបិដកហើយនៅខ្វះគម្ពីរអត្តកថានិងវចនានុក្រមព្រមទាំងបទានុក្រមថាតើអត្តន័យនិងខ្លឹមសារនិងផលប្រយោជន៍ក្នុងការងាយស្រួលសម្រាប់ប្រសង់សិក្សាឬក៏មានការខ្វះខាតយ៉ាងណាចំពោះប្រសង់ដែលសិក្សារៀនសូត្រមិនមានគម្ពីរអត្តកថាវចនានុក្រមនិងបទានុក្រមនោះទេណាសូមលោកគ្រូមេត្តាជួយបកស្រាយបំភ្លឺអំពីខ្លឹមសារសំខាន់សំខាន់របស់គម្ពីរទាំង3មុខនេះឲ្យនាងខ្ញុំក៏ដូចជាពុទ្ធបរិស័ទទាំងអស់គ្នាបានយល់ផងអឺអ្នកសួរនឹងទំនងជាដឹងហើយណាណាស្ដាប់មើលទៅដូចដឹងណាណាពួកដឹងហ្នឹងឯងបាននាំមកនោះណាប៉ិនក្រាន់ថាបន់ប្រົບរឿងអត្តកថារឿងវចនានុក្រមរឥទ្ធានុក្រមឥឡូវខ្មែរត្រង់ពយល់ពាក្យមួយមួយណាអត្ថកថាអត្ថនឹងប្រែថានៃឬក៏សេចក្តីដល់ទៅកថានឹងគឺប្រែថាការបរិយាយការពន្យល់ការអធិប្បាយការពោលអានឹងហៅថាកថាណារួមសេចក្តីពាក្យទាំងពីរហ្នឹងទៅមានន័យថាកថាសម្រាប់ពោលពន្យល់នៅសេចក្តីហើយសេចក្តីនឹងសេចក្តីអីគឺសេចក្តីនៃបត្រៃបិដកណាឧទាហរណ៍ថ្មលើកពាក្យបិដកមួយដែលយើងត្រូវអានហើយយើងយល់សេចក្តីមិនច្បាស់អញ្ចឹងយើងត្រូវពឹងអត្តកថាបានយល់ទៅឧទាហរណ៍ថាវិន័យនៅក្នុងសិក្ខាបទមួយសំដែងថាភិក្ខុមិនក៏បីសំដែងធัวដល់មេត្តក្រៀមឲ្យលើសពី5ឬ6ម៉ាត់ឧត្រៈឆបញ្ចវាចាហេបើសំដែងធัวដល់មេត្តក្រៀមស្អីទៅមេត្តក្រៀមញញមេត្តក្រៀមមនុស្សណាដែលមានអីអីដូចម៉ែយើងហ្នឹងអាហ្នឹងហៅថាមេត្តក្រៀមមេត្តនឹងក្រៀមណាមានន័យថារៀងរូវសម្បត្តិស្អីស្អីក្នុងខ្លួនហ្នឹងដូចម៉ែហៅថាមេត្តក្រៀមប្រែយកសេចក្តីស្ដាប់បានថាស្រីស្រីនឹងថាតាមាតុក្រៀមអញ្ចឹងក្នុងពាក្យព្រះវិន័យ3ដកនិយាយថាភិក្ខុសំដែងធัวដល់មាតុក្រៀមឬថាសំដែងធัวដល់ស្រីស្រីហ្នឹងលើសពី5ឬ6ម៉ាត់ឡើងទៅត្រូវអបត្តាចិត្តយៈឥឡូវនេះអាត្មានិយាយប្រមាណម៉ាត់ទេមិនត្រអបត្តងាប់ទៅហើយទេហ្នឹងឯងអញ្ចឹងអាហ្នឹងវាជាចងល់ជាបញ្ហាអញ្ចឹងព្រះអត្តកថាលោកពយលណាពន្យល់ថា
ពាក្យថាមួយម៉ាត់ក្នុងទីនេះគឺមួយគៀថាណាលោកយល់មកកុំឲ្យយើងឆ្លោះគ្នាហ្នឹងណាអញ្ចឹងក្នុងមួយគៀថាមាន32ម៉ាត់អញ្ចឹង32គុណនឹង5ដងទៅប្រហែលម៉ាត់ច្រើនម៉ាត់ទេច្រើនហើយពាក្យដែលថា2 3ម៉ាត់ឡើងទៅទល់តែពោលជាគៀថាពោលជាពាក្យបាលីបើនិយាយខ្មែរអញ្ចឹងគេមិនរាប់ទេណែដល់និយាយតែមនោពុកពេងកាមាធម្មាមនោសេតាមនោមយាមនសាជេបទុទ្ធេនភាសតិវាករោតិវាណា32ម៉ាត់ទៅហ្នឹងមកគៀថាពួកគៀថាហ្នឹងវាមកគៀថាកន្លះហ្នឹងអញ្ចឹងទៅប៉ុន្តែលោកប្រាប់ន័យទៀតន័យថាក្នុងការដែលថាសំដែងដល់មេត្រក្រៀមលើសពី5ម៉ាត់6ម៉ាត់ឡើងទៅត្រូវអបัตបាចិត្តយៈហ្នឹងគឺមានតែស្រីស្រីហ្នឹងណាវាអត់មានប្រុសនោះហ្នឹងវាខ្លាចលោកហ្នឹងវាមិនមែនតែសំដែងធោះវាទៅជាញ៉ែគេទៅបានត្រូវតោះក្នុងព្រោះថាមានប្រុសនោះហ្នឹងដែរមិនអីទេហ្នឹងអត្តវហាពយល់អញ្ចឹងកុំឲ្យយើងតោះគ្នាហើយញាតិញោមខ្លះអាត្មាធ្លាប់ដឹងគាត់អានបីដកកន្លែងហ្នឹងឃើញអាត្មាទេសនាមានយាយៗច្រើនគាត់ថាអាត្មាហ្នឹងត្រូវតោះងាប់ហើយអាហ្នឹងមកពីអត់មានអត្តថាប្រាប់អញ្ចឹងទៅតោះគ្នានេះមិនមែនតោះគ្នាចែកលុយគ្នាមិនត្រូវទេនេះតោះរឿងធัวអញ្ចឹងអត្តកថាហ្នឹងដែលលោកពយល់ហ្នឹងដើម្បីកុំឲ្យយើងតោះគ្នាឲ្យយើងយល់ណាហើយឧទាហរណ៍ពាក្យមួយម៉ាត់ទៀតទូរង្គកម្មាំងឯកចរង្គអសរិរង្គកុហេសយង្គនឹងបីដកសម្ដែងអញ្ចឹងថាចិត្តជាធម្មជាតិត្រាច់ទៅឆ្ងាយចិត្តនឹងទៅឆ្ងាយជាធម្មជាតិត្រាច់ទៅឆ្ងាយអញ្ចឹងថាប៉ុណ្្នឹងយើងយល់សេចក្តីរបស់ទៅចិត្តនឹងទៅឆ្ងាយទៅដោយបការៈណាបានព្រះអតិកថាលោកពយល់ណាអតិកថាហ្នឹងពន្យល់ថាពាក្យថាចិត្តត្រាច់ទៅកាន់ទីឆ្ងាយមិនមែនបានន័យថាចិត្តនឹងចេញពីខ្លួនយើងទៅឆ្ងាយទេគឺចិត្តនឹងទទួលព័ត៌មានបានឆ្ងាយឬក៏ដឹងរឿងបានឆ្ងាយណាដឹងរឿងបានឆ្ងាយឧទាហរណ៍ថាយើងអត់ដែលទៅជុំវិញពិភពលោកទេប៉ុន្តែបើយើងនឹកឃើញដល់ប្រទេសក្រៅនឹកឃើញទៅដល់ប្រទេសអាមេរិកកាំងឯបានទេនឹកឈ្មោះអាមេរិកកាំងឯបានទេបានអត់ដែលទៅកាន់ឋានសួគ៌ទេគ្រាន់និយាយពីឋានសួគ៌សម័យឃើញអូទេវតាបែបមានប្រសាទជាជាងចេះទៅដល់ឋានសួគ៌បាត់ប៉ុន្តែសួរថាបដែលទៅទេអត់ទេវាគ្រាន់តែគិតបានរឿងឆ្ងាយហ្នឹងអរិកថាលោកពយល់អញ្ចឹងណាហ្នឹងសារៈសំខាន់ណាបើអត់មានអរិកថាទេសិក្សាបីដកអត់យល់ទេឯកចរង្គហ្នឹងចិត្តនឹងត្រាច់ទៅតែឯងណាបីដកថាអញ្ចឹងព្រះអតិកថាបានពន្យល់ទៀតថាចិត្តមិនអាចកើតម្ដងពីរឌួងបានទេកើតម្ដងបានតែមួយឌួងបើថាចិត្តល្អកើតចិត្តអាក្រក់អត់កើតបើថាចិត្តអាក្រក់កើតចិត្តល្អអត់កើតឃើញទេមិនអាចកើតចូលគ្នាបានតែយើងអត់យល់ថាត្រាច់ទៅតែឯងអញ្ចឹងបើចិត្តនឹងចេញទៅដល់ត្រួយម្នាក់ឯងទៅតាមណាតាមណីអញ្ចឹងទៅអាហ្នឹងយល់ខុសយើងអតិកថានឹងដើម្បីពន្យល់កុំឲ្យយល់ខុសប្តីប្រពន្ធពីរនាក់ស្វែងត្បិតថារូបកាយនៅជាមួយគ្នាចិត្តដែលដូចគ្នាទេតែហៅថាស្រឡាញ់គ្នាបដូរផ្ដាច់បដូរអាចគ្នាស៊ីអីមិនក៏ដោយក៏មិនដែលបានចិត្តនឹងចូលក្នុងធ្លុងជាមួយគ្នាដែរដេកយសពដូចគ្នាពុកវាយសពទៅឯនោះទេណោះម៉ែវាយសពទៅឯនេះទេអត់ដូចគ្នាទេមែនទេហ្នឹងហើយគឺធ្វើការតែឯងតែឯងចិត្តហ្នឹងណាគ្មានអ្នកណាគិតដូចគ្នាទេណាអើហើយមួយទៀតឯកចរង្គអសរិរង្គចិត្តមិនមានសរិរៈគុហាសយ៉ាងចិត្តអាស្រ័យនៅក្នុងគុហានឹងបែកដកថាតែប៉ុណ្្នឹងដឹងយើងយល់ថាម៉េចអាស្រ័យក្នុងគុហាអតិកថាលោកប្រាប់ថាពាក្យថាគុហាក្នុងទីនេះគឺអាស្រ័យនឹងមហាភូតរូប4អាស្រ័យនៅក្នុងរូបកាយនេះនឹងជាគុហារបស់ចិត្តហើយបើអតិកថាប្រាប់យើងអត់ដឹងទេអញ្ចឹងសារៈសំខាន់នៃអតិកថាគឺសំដែងពន្យល់ប្រាប់ដូចជាញាតិញោមចេះរឿងរ៉ាវក្នុងបឋមបទអីណាអ្នកខ្លះខ្លាចអតិកថារហូតដល់ថាអ្នកសិក្សាអតិកថានឹងឆ្វេងបលៃយើងរៀនរាល់ថ្ងៃនឹងរៀនអតិកថាតាញាតិញោមថ្នាក់បឋមទៅទិញវេយ្យាករណ៍ហើយរៀនធម្មបទ8ភាគនឹងហើយជាអតិកថា
ត្រង់តែថាយើងរៀនត្រង់តែជាផ្នែកតូចមួយនៃអត្ថកថាតែប៉ុណ្ណោះគ្រប់គម្ពីរ3មានអ្នកកលៈ3ដាសួរព្រះអង្គថាបើពិតព្រះអង្គដែលចម្រើនចុះបើប្តីប្រពន្ធនឹងចង់ជួបគ្នាគ្រប់ជាតិតទៅទៀតនឹងបានទេព្រះអង្គវាមានអញ្ចឹងដែរណាទៅសួរព្រះអង្គបានព្រះអង្គថាបានក៏ប៉ុន្តែលុះតែអ្នកទាំងពីរនឹងមានធัวស្មើធัวអីធัวស្មើសធានឹងក៏មានសមិយសធាណាសធាស្មើគ្នាសមិយសីលាមានសិលដូចគ្នាសមិយចាគាចេះចែកទានដូចគ្នាសមិយបញ្ញាមានបញ្ញាយល់ត្រូវដូចគ្នាអាហ្នឹងមិនត្រឹមតែជួបទេប៉ុន្តែជួបហើយជាកម្លាំងដល់គ្នាទៀតណាណាមួយភ្លេចដាស់ទឿនមួយភ្លេចដាស់ទឿនមួយមិនសូវចេះខឹងគ្នាទេប្តីប្រពន្ធបៀបហ្នឹងដូចរួមងាយបានទេណោះក្រទេអាត្មាខ្លាចទៅរោវាមិនបានអញ្ចឹងវាមិនហ៊ានណាណាប៉ុន្តែកុំដោយចិត្តស្រឡាញ់ដោយការមរាគៈនឹងប្រាថ្នាអត់មើលធัวវាបានដែរប៉ុន្តែបានជាគូកម្មដែរគូកម្មជាងកាលស្រីនឹងធ្វើបុណ្យនៅប៉ុន្តែដោយប្តីនឹងរៀងចិត្តល្អផងជាប់ជាពាក់ទៅប្រាថ្នាទៅប្តីអត់ធ្វើបុណ្យទេដល់តែកើតជាតិក្រោយមកកំឡោះសង្ហាណាតឹងក៏អត់យល់ទៅតាគីងគក់នឹងមកតឹងយល់បដ ாய் មុខអីវ៉ែបវ៉ែបយល់គាត់ឃើញស្រឡាញ់ហ្មងហ្នឹងហើយដោយសារការប្រាប្រាថ្នាហើយមានប្រាថ្នាអញ្ចឹងឯងមានប្រាថ្នាឯងដកពាក្យឲ្យហ្នឹងប្រាថ្នាចង់បានប្តីអីប្រាថ្នាថាប្តីណាល្អបានមកយល់ណាអញ្ចឹងរឿងធូរខ្លួនបន្តិចហ្នឹងប៉ុន្តែរឿងប្តីរឿងប្រពន្ធហ្នឹងសើរឿងធ្ងន់ទេបានក្រាន់ថាចង់បញ្ជាក់ពីរឿងធัวចិត្តព្រះអង្គមិនឆ្លើយបង្វែងថាឲ្យគេនឹងឈប់ជួបជុំទេសំបីគេសួរក៏ព្រះអង្គឆ្លើយទៅតាមការពិតតាមតម្រូវការដែលគេចង់ជួបណាជួបឲ្យបានសេចក្តីសុខហ្នឹងគឺថាមានធัวស្មើគ្នាអញ្ចឹងមានសធាមានសិលមានចាគៈមានបញ្ញាដូចគ្នាហ្នឹងគេទៅជួបរហូតទៅឲ្យដំណើរក្នុងសង្សារវដ្តហ្នឹងបើជាប្តីប្រពន្ធបែបហ្នឹងវាអាចជាកម្លាំងដល់គ្នានឹងគ្នាទៀតផងដាស់ទឿនគ្នាទៅវិញទៅមកនឹងបើពីសួរអញ្ចឹងឯងព្រះអង្គមិនបដិសេធទេកុំប្រាថ្នាចង់ជួបអីព្រោះជួបទៅវាជាពាក់អញ្ចឹងចុះអាហ្នឹងវាខុសកំណងរបស់គេណាវាខុសអញ្ចឹងមិនព្រះអង្គឆ្លើយស្របទៅតាមអញ្ចឹងប៉ុន្តែតាមពិតព្រះធម៌មិនមែនទិសដៅឲ្យទៅរកប្តីប្រពន្ធទេមែនទេណាទិសដៅពិតប្រាកដឲ្យទៅរកប្តីប្រពន្ធទេនឹងមែនទេប៉ុន្តែបើវាជិះមិនរួចក្នុងសង្សារវដ្តហ្នឹងក៏គួរណាស់ជួបអ្នកសមាធិថេទៅវាក្រាន់ណាហោឃ្លាតបន្តិចមកឃ្លាតពីប្តីប្រពន្ធមកដល់កូនកូនឈ្មោះធនៅចិត្តម្ដាយវាទល់តែកូនហ្នឹងមានអធ្យាស្រ័យត្រូវគ្នាជាមួយនឹងម្ដាយមានសធាមានសិលមានចាគៈអីចឹងទៅចិត្តម៉ែឪទៅណាមកណានាំកូនទៅវត្តកូនទៅដែរមិនបាត់ថាបានកូនទៅថាមកពីកូនហ្នឹងវាមានធัวចិត្តជាមួយម៉ែស្អីដែលចិត្តគ្នាថាមកពីមានសធាណាដល់តែមានសធាដែរម៉ែហៅមកថ្វាយបង្គំលោកមកមានចាគៈដូចគ្នាម៉ែប្រើឲ្យទៅដាក់បាត់លោកទៅអីណាហ្នឹងមកពីអីថាមកពីមានធัวចិត្តគ្នាសធាដូចគ្នាជាមានម៉ែឲ្យខ្លះប្រើកូនមិនបានទេប្រើកូនឲ្យទៅស្ដាប់ធัวកូនអត់ស្ដាប់មានទេរស់នៅផ្ទះជាមួយគ្នាក៏ប៉ុន្តែកូននឹងម្ដាយនឹងមានន័យថារស់នៅឆ្ងាយពីគ្នាមកពីឆ្ងាយដោយធัวហើយអត់ឮឮត្រឹមតែជីកប៉ុន្តែចិត្តវាអត់ឮវាអត់កម្រើកនឹងហើយឃ្លាតពីកូនតិចតិចទៅទៅដល់ចៅចៅនឹងឆ្ងាយបន្តិចហ្នឹងបើចៅនឹងមានធัวចិត្តជាមួយជីដូនមានន័យថាធ្វើអ្វីៗនឹងស្របគ្នានៅស្រុកឆ្ងាយពីគ្នាក៏ដោយ
បើជាដូនផ្ដាំថាកូនចៅត្រូវចេះគោរពចាស់ទុំត្រូវចេះគោរពសង្ឃត្រូវចេះធ្វើបុណ្យធ្វើកុសលមិនត្រូវឆ្លើយមិនត្រូវក្អេងក្អាងមិនត្រូវច្រឡំដាក់ចាស់ចាស់ចៅនឹងស្ដាប់ណាស្ដាប់ទៅធ្វើតាមអានឹងសំបីជិះម៉ូតូទៅក្រៅក៏ដោយក៏ឈ្មោះថានៅចិត្តយាយនៅចិត្តជាដូននៅចិត្តម៉ែពីព្រោះពេលដែលធ្វើដំណើរទៅនឹងឃើញពាក្យនឹងងៀងងៀងម៉ែផ្ដាំមកជីដូនផ្ដាំមកថាកុំឲ្យច្រឡំខ្លាយគេវៃគេអីចឹងទៅឃើញនៅចិត្តទេចិត្តនឹងនៅចិត្តទេជើបើម៉ែផ្ដាំថាឲ្យជីលមមលមមកុំលឿនពេកកុំបោះកុំអីទៅដល់វ៉ៅឃើញស្រីស្រីហ្នឹងបោះជើងមួយជីទៅជើងមួយដល់បាត់អត់តន់ចូលឡានប្រោកខណៈហ្នឹងវានៅចិត្តម៉ែវាទេខណៈហ្នឹងចិត្តឯឆ្ងាយហ្នឹងហើយខំនិយាយយូរណាស់មកឆ្លើយចិត្តទៀតណាវានៅឆ្ងាយដោយសារពាក្យសម្ដីម៉ែឪអត់បាននៅក្នុងដួងចិត្តដួងវិញ្ញាណវាទេមែនទេហ្នឹងហើយប្រសិនបើពាក្យសម្ដីម៉ែឪហ្នឹងវានៅកាត់នឹងខ្លួនມັນធ្វើអញ្ចឹងឯងណាដូចគ្នានឹងម៉ែនៅពីមុខដូចគ្នានឹងឪនៅពីមុខអញ្ចឹងអញ្ចឹងពាក្យសម្ដីហ្នឹងជំនួសគាត់ធ្វើបើតើគាត់ហ្នឹងមិននៅចិត្តឬក៏ស្លាប់ហើយក៏ដោយដោយយើងគោរពព្រះសម្មាសម្ពុទ្ធអញ្ចឹងបាច់ព្រះអង្គនៅឯងកាលណាព្រះអង្គនៅចិត្តយើងឬក៏យើងនៅចិត្តព្រះអង្គយើងមិនហ៊ានធ្វើខុសពីសិក្ខាបទរបស់យើងឯងចិត្តដែលយើងហ៊ានធ្វើមកពីមិនបានគិតថាព្រះអង្គនៅចិត្តយើងអញ្ចឹងពេលខណៈយើងធ្វើខុសនៅចិត្តព្រះអង្គឬក៏នៅឆ្ងាយពីព្រះអង្គឆ្ងាយតែកំពុងឲ្យពុទ្ធរូបក៏ដោយកំពុងទូលពុទ្ធរូបក៏ដោយណាមានចិត្តអកុសលកើតឡើងមានន័យថានៅឆ្ងាយពីព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាបាសកបាសិកានេះមានឈ្មោះថាបាសកបាសិកាជាអ្នកអង្គុយចិត្តព្រះរតនត្រៃឃើញទេអញ្ចឹងហេតុអីបានឈ្មោះសាវករបស់ព្រះអង្គឲ្យមានឈ្មោះថាជាឧបាសកឧបាសិកាអ្នកអង្គុយចិត្តអង្គុយចិត្តហ្នឹងមានចិត្តតរៀងកាយឲ្យចិត្តដោយចិត្តចិត្តហ្នឹងឲ្យនៅចិត្តនៅឆ្ងាយក៏ដោយក៏ប៉ុន្តែចិត្តហ្នឹងនៅចិត្តឧបាសកមិនឧបាសកតែពេលអង្គុយក្បែរព្រះពុទ្ធរូបណាស្វែងបាត់ថាឧបាសកឧបាសិកាប្រែថាជាអ្នកអង្គុយចិត្តព្រះរតនត្រៃមែនក៏ប៉ុន្តែនោះទៅផ្សារទៅឆ្ងាយជិះឡានទៅឆ្ងាយជិះយន្តហោះទៅឆ្ងាយក៏នៅតែជាឧបាសកឧបាសិកាពីព្រោះចិត្តហ្នឹងនៅចិត្តធัวនៅចិត្តព្រះសទ្ធំយល់ទេយ៉ាងយល់ពាក្យថានៅចិត្តទេហ្នឹងបាសកបាសិកានៅចិត្តចឹងអញ្ចឹងនៅពេលកំពុងបំរើព្រះអង្គក៏ដោយបើយើងខឹងតោះគ្នានៅចិត្តឬក៏នៅឆ្ងាយឆ្ងាយនោះគេនៅខាងក្រៅវត្តប៉ុន្តែគេមកខាងកលេសឃើញវត្តគេបងអោនចិត្តជ្រះថ្លាអាហ្នឹងចិត្តតែឆ្ងាយអ្នកនៅនឹងខឹងគ្នាប្រកែកមុខព្រះអង្គហ្នឹងនៅឆ្ងាយនៅចិត្តឆ្ងាយហើយល្អឯងនៅឆ្ងាយទេយើងនឹងនៅឆ្ងាយញឹកដែរនឹងអង្គុយមុខព្រះអង្គពេលប៉ុន្តែចិត្តដឹកទៅពុកវាឯណោះមានបានមកនៅចិត្តព្រះអង្គឯណាណោះហ៎នឹងហ៎ចឹងធួចិត្តធួឆ្ងាយមួយនៅឋានមនុស្សមួយទៀតនៅឋានទេវតាបើមានធួដូចគ្នាឈ្មោះថានៅចិត្តគ្នានៅរបងផ្ទះជាប់គ្នាមានធួខុសគ្នាឈ្មោះថានៅឆ្ងាយអំពីគ្នានឹងពីកាណាដាមកនេះឆ្ងាយយចិត្តឆ្ងាយហ៎ឆ្ងាយជាងពោសាត់ទៀតហ៎នឹងប៉ុន្តែវាមានអាធោចិត្តគ្នាណាមួយបើវាស្រូបមកដល់នោះមែនទេនឹងមានឧបនិស្ស័យធោចិត្តគ្នានឹងបានស្រូបមកដល់តែបើអត់មានអាធោចិត្តគ្នាទេមកដល់ទេអត់ទេនឹងមកជាហោះឡានស៊ីប្រាំងវាមិនជាប់នឹងវឹងហោះទៅលិចវឹងហោះទៅកាត់ខ្វាយឡានអាត្មាមើលឃើញវាគេព្រមចូលសោះនឹងមកវាអីវាអត់មានអីស្រូបគ្នាវាអត់មានធัวចិត្តតាមធัวនិយាយថាឧបនេះឧបនិស័យនឹងអញ្ចឹងចិត្តឬឆ្ងាយគឺអាស្រ័យទៅលើធัวតែដែលដិតដាននៅសន្តានចិត្តយើងនេះចិត្តហ្នឹងវាមានចិត្តផ្នែកល្អចិត្តផ្នែកអាក្រក់រឿងអាក្រក់ហ្នឹងក៏វាចិត្តដែរអ្នកខ្លះនៅណាឯនោះក៏រត់ទៅរកអ្នកអាក្រក់នៅឯណាហ្នឹងក៏មានដែរហើយគេកុហកសោះហ្នឹងក៏រត់ទៅរកកន្លែងគេកុហកហ្នឹងដែរ
ថាមកពីអីគាត់មានអាភិកុហកនៅក្នុងខ្លួនវិជាតិមុនមកអញ្ចឹងណាគាត់វាធ្លាប់កុហកគេនោះអញ្ចឹងគាត់មកសោយផលវិញសូម្បីតំណអាមេរិកក៏ដោយក៏ត្រូវតែគេកុហកយកលុយមកឲ្យគេដល់បានវាមានអាភិកុហកគាត់នៅហ្នឹងត្រូវមកសងគេវិញណាយល់ទេយល់ថាម៉េចហ្នឹងហ្នឹងយើងវាធ្លាប់កុហកគេណាវាទៅជួបតែអញ្ចឹងអញ្ចឹងខំនឹងគ្នាខំស្វះស្វែងពីកន្លែងមួយទៅកន្លែងមួយហ្នឹងមិនមែនចង់បានរបស់អន់ទេមែនទេអ្នកដែលស្វះស្វែងពីកន្លែងមួយទៅកន្លែងមួយហ្នឹងវត្ថុបំណងគឺចង់បានរបស់ល្អចង់បានរបស់ដែលប្រសើរប៉ុន្តែទៅចាប់ទៅប៉ះដូចយើងធ្លាប់ពិសាលីទាំងសបកមិនដែលយើងប្រាថ្នាថាចង់ខំអាស្អុយទេមែនទេបន្តជួងកាចាប់ប៉ះទេប៉ះហ្នឹងហើយដូច្នេះអ្វីអ្វីហ្នឹងវាផ្សំធាតរបស់វាអញ្ចឹងវាត្រូវឲ្យមកប្រកបអញ្ចឹងយើងមិនអាចបន្ទោសខ្លាំងបានទេវិធីសាស្ត្រដែលសមស្របបំផុតហ្នឹងមានតែការបញ្ញាបញ្យលណាបញ្ញាបញ្យលដូចយើងណែនាំមនុស្សឲ្យចេះដឹងអញ្ចឹងមកពីគ្នាមិនចេះបើវាល្ងងហ្នឹងណាតែចេះឲ្យល្ងងទេណាហើយមិនក៏ចេះគ្នាឲ្យល្ងងហ្នឹងគ្នាធ្វើបង្កើតចេះគ្នាឲ្យល្ងងថាមកគ្នាល្ងងហ្នឹងមកពីអីថាមកពីអត់ចេះហ្នឹងបើចេះអត់ល្ងងទេហ្នឹងជាអាឆាប់ចេះអីចេះទៅណាជាអាចិត្តបាត់ល្ងងចេះទៅណោះហ្នឹងហ្នឹងមានក្រុមហ៊ុនមួយនោះគាត់នឹងតកែគាត់ជាប្រធានកម្មករសត្វអាល្ងងអាពូទាធ្វើអញ្ចឹងណាបានខ្ញុំគេឯងអត់អីទេមុខញឹមប៉ុន្តែដល់ពេលចវាយហ្នឹងមានបានកាត់កាលណាអានោះបំផុសចលនាក្នុងហ្នឹងខ្ទេចខ្ទីអស់ក្រុមហ៊ុនហ្នឹងវាខឹងចឹងអញវាល្ងងបានមកធ្វើខ្ញុំឯងហ្នឹងណាមែនទេហ្នឹងហើយបើចេះអញធ្វើចវាយឯងហ៎អានោះប៉ុនមិនថាឲ្យលឺទេដល់ទៅវិញមិនថាហ្នឹងបំផុសចលនាក្នុងហ្នឹងក្រុមហ៊ុនហ្នឹងដួលថ្ងៃក្រោយទៅអញ្ចឹងធំធំមែនប៉ុន្តែបើតូចវាញ៉ៃញ៉ៃហើយពិបាកដែរណាដូចគ្នានឹងយើងពុតឃើញពុតបរិស័ទដែលជឿខុសចឹងមិនដឹងថាត្រូវទៅធ្វើយ៉ាងម៉េចត្រូវទៅស្ដីបន្ទោសយ៉ាងម៉េចទេបើទោះជាថាក្នុងលក្ខណៈស្ដីបន្ទោសហ្នឹងក៏ត្រូវមានវិធីប្រាប់ថាតើធ្វើម៉េចដើម្បីកុំឲ្យខុសប៉ុន្តែកាយមនុស្សបានវាធ្វើតែមនុស្សហ្នឹងរួមកាយផងមនុស្សយើងគ្រប់គ្នាវាមានអង្គប្រកបពីរទី1គឺខ្លួនឯងចង់បានត្រូវហើយទី2ស្ដាប់ការបញ្យលរបស់អ្នកដទៃណាបើសិនជាគ្រាន់តែថាចង់ត្រូវដែរតែអត់ព្រមស្ដាប់អាហ្នឹងបានត្រូវទេអត់ទេអាហ្នឹងទៅស្វែងរកធម៌ម្នាក់ឯងណាមិនទទួលពីគេសោះមនុស្សយើងកើតមកម្នាក់ម្នាក់មានវាមានប្រដាប់ផ្ទុកនៅសម្ភារៈនឹងច្រើនជាងការបង្កើតសម្ភារៈថ្មីជាពិសេសគូក្បាលយើងនេះធម្មជាតិបានបង្កើតមកហ្នឹងគឺដូចជាវត្ថុសម្រាប់ថតទុកចឹងកើតមកភ្លាមគ្មានណាចេះបង្កើតរបស់ថ្មីទេចេះតែស្រូបយកទេមនុស្សយើងកើតមកចឹងមែនទេអ្វីៗណាភាសាយើងមានបានបង្កើតខ្លួនយើងដើម្បីនិយាយទេអត់ទេស្រូបយកពីអ្នកដទៃអូការស្លៀកដណ្ដប់យើងកើតមកមានយកម៉ូតយកម៉ាកមកស្លៀកខ្លួនឯងហ៎អត់ទេស្លៀកគឺសម្លៀកបំពាក់ដែលគេបង្កើតហើយអឺបាយបើយើងកើតមកក្នុងស្រុកមួយដែលមិនធ្លាប់មានរបស់ហ្នឹងយើងមិនដឹងបង្កើតទៅស៊ីអីទេអញ្ចឹងអ្វីៗទាំងអស់យើងមានប្រដាប់ស្រូបច្រើនជាងរបស់បញ្ចេញគ្រប់គ្នាមានដប់មានវត្ថុធាតសម្រាប់ស្រូបច្រើនជាងការផលិតផលចេញអញ្ចឹងគូក្បាលយើងទាំងអស់នេះតាំងពីក្មេងមកដល់ប៉ុណ្ណេះភាគច្រើនគឺប្រើការស្រូបច្រើនជាងការបញ្ចេញហើយបើមិនមានការអប់រំល្អទេពេលបញ្ចេញមិនសូវបញ្ចេញរបស់ល្អទេបញ្ចេញរបស់កក្រិចបញ្ចេញមិនសូវបានណែនាំគេឲ្យបានល្អទេបញ្ចេញច្រើនតែនិយាយដើមគេប
េចេញច្រើនតែឲ្យគេខឹងអានឹងបេចេញណាអានឹងបេចេញមានបេចេញហ៎មានទេមានធ្លាប់បេចេញហ៎ធំខ្លាំងមិនដែរអាបេចេញបេចេញហ្នឹងហ្នឹងបេចេញឲ្យអ្នកដតីហ្នឹងច្រើនតែបញ្ចេញរបស់មិនល្អណាវាផ្ទុកដូច្នេះថ្មមិនដឹងថានិយាយអីឲ្យវាលើសហ្នឹងទេគ្រាន់ថាអ្វីៗវាកើតឡើងពីការយល់ដឹងការស្ដាប់ការសិក្សាអ្នកប្រាជ្ញទាំងឡាយហ្នឹងបានប្រមូលគំនិតល្អល្អច្រើនណាស់ជាពិសេសគឺក្នុងពុទ្ធសាសនាអ្វីដែលល្អល្អហ្នឹងព្រះអង្គបានបញ្ចូលទុកឲ្យយើងអស់ហើយនៅឡើយតែយើងខំក្រេបខំជញ្ជក់ខំសិក្សាហើយវិជ្ជាក្នុងលោកនេះព្រះអង្គឆ្លងកាត់អស់ហើយវិជ្ជាដែលហៅថាសិក្ខានុត្តរិយៈការសិក្សាដ៏ប្រសើរមិនមានការសិក្សាណាប្រសើរដូចគឺសិលសមាធិបញ្ញាវិជ្ជាដើម្បីចិញ្ចឹមជីវិតក្នុងលោកនេះព្រះអង្គថាមិនមែនថាមិនមានទេមានប៉ុន្តែមិនប្រសើរជាការសិក្សាថោកទាបណាពាក្យថាថោកទាបនេះមិនមែនដល់ថាគេមិនប្រសើរទេថោកទាបត្រង់ចំណុចមិនអាចរួចចាកពីសេចក្តីទុកបានចឹងវាគ្រាន់តែដោះស្រាយក្នុងមកកវលខណ្ឌនឹងគ្រាន់តែថាវាបានសង្ហាបន្តិចតែប៉ុណ្្នឹងចេះច្រើនបន្តិចសង្ហាបន្តិចទៅហើយវាជាក្នុងលោកតែប៉ុណ្្នឹងទេវាជាក្រៅវិធូរព្រះអង្គណាវាជាក្រៅវិធូរព្រះអង្គគ្រាន់តែបានសង្ហាបន្តិចតែប៉ុណ្្នឹងឯងណាគ្រាន់តែថាដូចយ៉ាងលោយដែរណាដូចចេះដឹងច្រើនដែរភាសា4 10ចឹងទៅចេះហាងអួតបើតែប្រអួតស្រីស្រីក៏ដូចលោយបន្តិចដែរហ្នឹងណានិយាយអីទៅវាមិនសូវចេះទៅមិនចេះតល់អីដើម្បីកិត្តិយសហ្នឹងលោយបន្តិចដែរមិនលោយបន្តិចងាប់ឯងមានយកទៅណាទេប៉ុន្តែបើចេះហើយយកអាមូលដ្ឋានគ្រឹះហ្នឹងមកសិក្សាធម៌ព្រះអង្គអាហ្នឹងវាលឿនប៉ុណ្ណឹងវាបានជួយអញ្ចឹងតែថាឲ្យទៅចេះតែរបស់ទាំងអស់ហ្នឹងចេះកុំព្យូទ័រក៏ដោយចេះគណនី accounting law ចេះច្បាប់ចេះសង្គមចេះនយោបាយចេះស្អីទាំងអស់ហ្នឹងចេះហើយវាបានរឹងសង្ហាមិនមែនថាអត់សង្ហាទេណាសង្ហាទេអ្នកចេះសង្ហាណាសង្ហាទេសង្ហាគេអីប្រុសល្អដូចសាវិជ្ជាអូស្រីល្អដោយសារចរិយាប្រុសសង្ហាដោយសារវិជានឹងគេសំដៅទៅលើអវិជានឹងសង្ហាណាប៉ិនសង្ហាហាងងាប់ហាងងាប់ហាងហាងងាប់មែនមែនហ្នឹងហាហើយងាប់ហើយនឹងមិនដឹងថាកតិនឹងវាយ៉ាងម៉េចទេចេះដោយមិនមានធូរនឹងជាមួយនឹងមិឆាទិដ្ឋិទៀតសម្បូរបើអត់មានសទ្ធានឹងយកទៅទប់ទេអ្នកដែលចេះចេះច្រើននឹងលែងជឿលែងជឿរឿងបនបាបនឹងលែងជឿក៏មានដែរចូលឡើងចូលឡើងអូវាគ្មានបនវាគ្មានបាបអីទេអើយសាសនាបកកើតឡើងនៅខាងកុំអោយមនុស្សធ្វើបាបតែប៉ុណ្្នឹងឯងកុំអោយមនុស្សធ្វើអាក្រក់ប៉ុណ្្នឹងឯងស្មាធ្លាប់លឺអ្នកចេះចេះអាច្បាប់ធំធំវាចេះហ្នឹងណាវានិយាយចឹងវានិយាយចឹងឯងពួកអ្នកសិក្សាចឹងទៅបានព្រះអង្គថាវាជាថោកទាបវាជាសម្រាប់ខ្លួនឯងណាចេះរួមដល់ថ្នាក់ចប់ថ្នាក់ស្រុកខ្មែរចប់ថ្នាក់បរទេសទីបំផុតដល់ជីវិតខ្លួនឯងអត់យល់មិនបានដឹងថាជីវិតហ្នឹងមកពីអីស្អីជាមូលហេតុនៃជីវិតវាអត់ដឹងទេអត់មានកំណត់ត្រាស់ដឹងវាអត់ដឹងទេណាជីវវិជាតដែលកលេចមើលខ្លួនឯងមិនសពហ្នឹងថ្ងៃទំពាស៊ីជីវិតខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃទៀតវាអត់ចេះរួយបារម្ភសុបាយសុបាយសុបាយខ្លាយជាទស្សនៈវិទូល្បីទៀតផងអ្នកចេះទាំងអស់ហ្នឹងដោយគិតថាជីវិតហ្នឹងចប់ងាប់ចប់ប៉ុណ្្នឹងអញ្ចឹងវាមិនមែនជីវវិជាត្រាស់ដឹងចេះយ៉ាងណាដោះស្រាយយ៉ាងណាបើគិតតាមធម៌ជីវវិជាថោកទៀតណាថោកទៀតមិនបានថាថោកទៀតវារៀនថ្លៃសឹងអីទៅបណ្ឌិតអនុបណ្ឌិតអីទៅថ្លៃសឹងអីមិនគាត់ថាថោកទៀតថាថោកទៀតព្រោះរៀនទៅវាមិនចម្រើនសមាទិដ្ឋិរៀនទៅវាចម្រើនតែមិឆាទិដ្ឋិកាន់តែប្រមាទឡើងកាន់តែវង្វេងឡើងដូចរឿងជីវសវឹងក្នុងជីវិតហ្នឹងណាដល់បានខ្ពងខ្ពស់កិត្តិយសរបស់វង្វេងសវឹងហើយហ្នឹងឲ្យថាមានប្រយោជន៍មិនបើសវឹងឡើងអញ្ចឹងណាបើបានទ្រព្យសម្បត្តិច្រើនមានប្រាក់ខែច្រើនកាន់តែអួតគ្នាឡើង
ហើយសួរថាមានស្មារតីមកពីណាមិនវងវែងវែងទេហើយឬក៏អាត្មាចេះថាវែងទេរៀនយូរឡើងយូរឡើងគេមានស្រីស្នេហ៍កាន់តែច្រើនគេអួតអាត្មាកាន់តែខ្លាំងឡើងហ្នឹងលោកគ្មានដឹងខ្យល់អីទេលោកសម្មាសម្មាតែអញ្ចឹងគ្មានប្រយោជន៍អីគ្មានដឹងខ្យល់អីទេឃើញទេគេគិតថាគេនឹងបាននាងច្រើនគេសបោហើយគេនឹងប្រគន់បើហើយណោះអាត្មាចង់ថាប៉ុន្តែវិជ្ជាទាំងអស់នោះនឹងបានជាប្រយោជន៍ដោយប្រកាសប្រសិនបើអ្នកនោះចេះហើយមិនវងវិញចេះហើយប្រើប្រាស់របស់នឹងឲ្យបានជាប្រយោជន៍ណាចឹងបានទ្រឹស្ដីបត់មើលគេនិយាយថាបើគោលដៅនៃចំណេះវិជ្ជាមិនបានត្រឹមត្រូវទេចំណេះវិជ្ជានឹងគឺជាប្រភពដែលនាំឲ្យការឧក្រិដ្ឋកម្មចឹងបើមនុស្សមិនចេះសោះមិនអាចកែប្រែសង្គមមួយឲ្យទៅជាសង្គមសម្រាប់មនុស្ស2លានអ្នកជាងក្នុងប្រទេសកម្ពុជាទេយកមនុស្សអ្នកស្រែម្នាក់ដែលអត់ដឹងអីសោះអាចទៅដឹកនាំសង្គមឲ្យទៅសម្រាប់គ្នាចឹងកើតទេកើតទេអត់ទេអញ្ចឹងអ្នកនោះប្រកាសជាឆ្លប់បានរៀនហើយពីពលពតអីប្រវត្តិគាត់ទៅរៀននៅបរទេសផងទៅណាផងគាត់មិនចេះល្មាក់ល្មមទេគាត់ចេះច្រើនប៉ុន្តែវិជ្ជានឹងថោកទាបឬក៏ថ្លៃថ្នូរថោកទាបហ្នឹងហ่ะគេប្រើពាក្យស្នេហាជាតិទីបំផុតអ្នកដែលសម្លាប់មនុស្សរាប់ម៉ឺនរាប់សែននៅតែជាស្នេហាជាតិក្រមភ្លើងសង្គ្រាមបាញ់សម្លាប់មនុស្សគេថាគេជាអ្នកស្នេហាជាតិប្រើពាក្យអមមាត់នេះសັບអរោះទាំងឡាយលោកលើពាក្យនឹងលោកឆ្អើមណាណាប៉ុន្តែគិតថាសម្លាប់មនុស្សជាការស្នេហាជាតិយើងមើលមើលអំពើដែលធ្វើទៅឲ្យបៀតបៀនដល់សត្វអញ្ចឹងស្នេហាជាតិមែនស្នេហាជាតិមែនតែមិនស្នេហាសត្វលោកមែនមែនហ្នឹងហ่ะក៏ប៉ុន្តែព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធរងឲ្យស្នេហាសត្វលោកមានមេត្តាចំពោះសត្វលោកមានករុណាចំពោះសត្វលោកមានមេត្តាចំពោះវត្ថុអត់វិញ្ញាណទេយល់ហ្នឹងហ่ะហ្នឹងហ่ะអញ្ចឹងឯងអ្នកប្រើនយោបាយសម្លាប់មនុស្សពីសម័យមុនមុនមកដែលយើងធ្លាប់ឆ្លងសកាត់សង្គមពីមុនមុនមកមិនមែនមនុស្សល្ងង់ទេមនុស្សចេះចេះអីចេះអវិជ្ជាផ្លូវលោកនឹងច្រើនឃើញទេហ្នឹងហ่ะប៉ុន្តែគេយកដែរវាជាផ្លូវធ្វើយកទៅអប់រំប៉ុន្តែវាបានចូលទៅដល់ចំណុចជ្រៅនៃវត្ថុមែនទេណាអត់ទេថ្មបានដឹងខ្លះខ្លះហេតុអីបានជាបញ្ញវន្តវាទៅជាល្ងើចាញ់បោកសម័យនោះពីនាំយកទៅសម្លាប់អស់ណាគេអប់រំសម័យមុនពលពួតបន្តិចថ្មដឹងតាមចាស់ចាស់និយាយប្រាប់គេអប់រំគេលើកពីគុណប្រសងណាចឹងបើមនុស្សល្ងងមិនអាចប្រើវិធីបោកប្រាស់ចឹងបានទេគេលើកចេះដែលនាំឲ្យសង្គមមួយទៅស៊ីបាយរួមនាំសង្គមមួយទៅធ្វើស្រែទាំងអស់គ្នានាំសង្គមមួយឈប់នៅក្រុងឈប់ឲ្យមានវណ្ណៈសក្តិភូមិមនុស្សឆ្លាតណាស់ដែលមកនិយាយបានមនុស្សជឿគេនិយាយថាតើគេលើកពីអរិយប្រទេសសិនតាចិនមុននឹងរីចម្រើនគេធ្វើមិនស្អីណាបានគេលើកពីក្នុងប្រទេសយើងវិញសូមបីប្រពុតមុននឹងត្រាស់ដឹងលោកត្រូវធ្វើទុក្ករកិរិយាសិនហេមនុស្សល្ងងចេះនឹកឃើញអញ្ចឹងយំនិយាយទេអត់ទេមនុស្សចេះហ្នឹងហ่ะក៏ប៉ុន្តែក្រោយពេលដែលព្រះអង្គធ្វើទុក្ករកិរិយាហើយរីកចម្រើនទូទាំងពិភពលោករីកចម្រើនដល់ទេវតាទៀតអញ្ចឹងអ្វីក៏ត្រូវការលះបង់ដែរសូម្បីក្រោយពីការត្រាស់ដឹងហើយបើគិតពីផលចំណេញគេនិយាយណាមើលប្រសងគេនេះមកពីសង្គមផ្សេងផ្សេងពីកូនអ្នកមានក៏មានកូនអ្នកក្រក៏មានវណ្ណៈណាកូនស្ដេចក៏មានដែរប៉ុន្តែពេលដែលចូលមកឃើញលោកសាមគ្គីគ្នាបានហ្នឹង
នៅគ្រប់គ្នាស្លៀកបំសម្លៀកបំពាក់តែមួយពណ៌ប៉ុណ្ណោះអ្នកអារឿងទៅស្លៀកសម្លៀកបំពុតខ្មៅទាំងអស់គ្នាហ្នឹងគេលើកយកប្រសងជាឧទាហរណ៍ឃើញប្រសងលោកស្លៀកតែមួយពណ៌ទេរឿងអីយើងធ្វើមិនបានហេឃើញទេមនុស្សល្ងងមិនអាចនិយាយចឹងបានទេអត់ថានិយាយមិនអស់ពាក្យគេទេយើងគិតមើលតើយើងខ្ជិះខ្ជិលប៉ុណ្ណាសពថ្ងៃពូអាអ្នកមានវាខ្ជិះខ្ជិលប៉ុណ្ណាហ្នឹងគេបំផុសចលណាណាវាព្រឹកស៊ីថ្ងៃត្រង់ស៊ីល្ងាចស៊ីឲ្យនៅជប់លៀងផ្សេងផ្សេងទៀតយើងមើលប្រសងឆាន់តែព្រឹកមួយពេលទេថ្ងៃត្រង់មួយពេលថ្ងៃល្ងាចអត់ទេសួរថាបោកចំណេញអាអត់ស៊ីល្ងាចហ្នឹងតើចំណេញក៏ប្រហែលតោនក្នុងមួយថ្ងៃមួយថ្ងៃឃើញគេនិយាយរឿងហ្នឹងដើម្បីឲ្យមនុស្សហ្នឹងអឺចឹងមែនអឺចឹងមែនសិនអ្នករៀនសិតតនិសិតសិតបញ្ញវន្តអីស្ដាប់វាចូលចិត្តមានដឹងថាកំណត់គេបង្កប់យ៉ាងម៉េចឯងអត់ទេឃើញទេចឹងអ្នកដែលគេប្រកែនិយាយញាតិញោមគេប្រកែណាចិត្តសាស្ត្រយើងតាមមិនទាន់ទេឯដល់លើកមកប្រពុតគេដឹងថាមនុស្សកំពុងតែមានទំនោរនៅក្នុងពុទ្ធសាសនាអញ្ចឹងយកធម៌ប្រពុតយកមកនិយាយគឺអីយើងមិនជឿណាហ្នឹងហើយអ្នកអូមអាមរាល់ថ្ងៃក៏ចឹងដែរបើវាចេញទៅដល់អញគ្រូប្រកែមកមានអ្នកណាមកទេដល់កសាងវត្តមួយជាលំនាំពុទ្ធសាសនាដែរបានបោះសាទៅសិទ្ធិយប់ហោជាហោព្រះអង្គយកទៅប្រើអស់ឃើញទេហ៎មែនមែនមែនហ្នឹងហើយអញ្ចឹងរបស់តែមួយទេបើគេប្រើផ្នែកល្អក៏ទៅជាល្អបើប្រែអាក្រក់ក៏ទៅជាអាក្រក់ដែរមើលយោវណ្ណៈរបស់លោកដែលថាលោកនឹងចេះសាមគ្គីគ្នាស៊ីបាយរួមគឺវណ្ណៈប្រសង់ប្រសង់អត់មានបែងចែកវណ្ណៈស្ថានបាយរួមឃើញទេអញ្ចឹងគេបង្កើតឲ្យមនុស្សសម័យពលពតស៊ីបាយរួមគ្នាបានគេយកប្រសង់ជាគំរូអាហ្នឹងថ្មលើតាមកងទីគាត់និយាយគាត់ជាក្រុមបញ្ញវន្តគេពពែអំពន់នោះគាត់ថាជឿនោះគឺថាវាគ្មាននៅសង្ស័យអីមកប៉ុនក្បាលចៃណែហ្នឹងហើយអាហ្នឹងគេទៅពយលពួកបញ្ញវន្តចង់ខ្ពស់ញាតិញោមអ្នកអត់រៀនអ្នកខ្ពស់គេអត់ពយលអាហ្នឹងទេ